ស្ត្រីម្នាក់ស្លៀកសពាក់សកំពុងតែអង្គុយនៅលើមេឃស្វាយនោះសូមលំអោនកាយគ្រប់ជំរាបសួរប្រិយមិត្តដែលកំពុងតាមដានស្ដាប់រឿងខ្មោចផ្សាយចេញពី Channel អមនុស្សថ្ងៃនេះខ្ញុំមានរឿងពិតខ្លីមួយដែលបងប្រុសម្នាក់គាត់ទើបតែចែករំលែកចង់ដឹងសាច់រឿងយ៉ាងណាអញ្ជើញលោកអ្នកតាមដានស្ដាប់អត្ថបទឲ្យមានចំណងជើងថាព្រាយស្វាយប្រហោងក្នុងនិយាយពីរឿងដ៏រន្ធត់មួយនេះគឺវាបានកើតឡើងចំពោះក្រុមគ្រួសារខ្ញុំមិនតិចឆ្នាំនោះទេគិតទៅជិត20ឆ្នាំមកហើយខ្ញុំគឺជាអ្នករស់នៅក្នុងខេត្តកំពតហើយកាលណានៅផ្ទះរបស់ខ្ញុំមានដើមស្វាយធំធំជាច្រើនដើមតែរឿងហេតុវាកើតឡើងចំពោះដើមស្វាយតែមួយប៉ុណ្ណោះគឺដើមស្វាយមួយដែលនៅខាងក្រោយផ្ទះក្បែរជ្រុងរបងតាមពិតទៅពីមុនមកក្រុមគ្រួសារខ្ញុំមិនដែលបានជួបអ្វីប្លែកៗទាក់ទងជាមួយនឹងដើមស្វាយនោះទេប៉ុន្តែមិនដឹងជាយ៉ាងម៉េចមានថ្ងៃមួយខ្ញុំក៏បានយកអង្រឹងទៅចងដេកនៅក្រោមដើមស្វាយនោះមិននឹកស្មានសោះឡើយថាថ្ងៃហ្នឹងខ្ញុំដេកយូរខ្លាំងមែនទែនគឺដេកតាំងពីម៉ោង3រសៀលរហូតដល់មេឃងងឹតតែម្ដងកុំអីក៏មិនដឹងថាត្រូវភ្ញាក់ពេលណាដែរកុំតែពេលហ្នឹងខ្ញុំបានឮសំឡេងដូចជាមានអ្វីម្យ៉ាងធ្លាក់មកក្បែរអង្រឹងដែលខ្ញុំដេកនោះលាន់សូដឹកដល់ពេលបើកភ្នែកមើលក៏មើលអ្វីមិនសូវច្បាស់ដែរព្រោះមេឃងងឹតទៅហើយតែខ្ញុំដូចជាបានឃើញអ្វីម្យ៉ាងខ្មៅស្ទង់ស្ទង់បានរត់យ៉ាងលឿនចូលក្នុងដើមស្វាយជិតជ្រុងរបងដោយមានអារម្មណ៍ថាមិនស្រួលខ្ញុំក៏ប្រញាប់រត់ទៅមុខផ្ទះវិញយ៉ាងលឿនហើយក៏រៀបរាប់ប្រាប់ពុកម៉ែនៅអ្វីដែលខ្ញុំបានឃើញប៉ុន្តែពួកគាត់ហាក់មិនសូវចាប់អារម្មណ៍ប៉ុន្មានទេដោយពួកគាត់យល់ថាខ្ញុំមើលច្រឡំតែប៉ុណ្ណោះព្រោះឯដើមស្វាយនេះមិនមែនទើបតែដាំថ្មីថ្មីនោះទេវាមានអាយុកាលជាង10ឆ្នាំមកហើយហើយកន្លងមកក៏មិនដែលមានអ្វីចម្លែកកើតឡើងនៅទីនោះដែរដែលយល់ថាខ្លួនឯងប្រហែលជាមើលច្រឡំដោយពុកម៉ែថាខ្ញុំក៏មិនបានយកចិត្តទុកដាក់អ្វីទៀតដែររំលងពីនោះបាន 2-3 ថ្ងៃមានយប់មួយស្រាប់តែមានខ្យល់បក់បោកមកយ៉ាងខ្លាំងដូចជារកល់ចង់ភ្លៀងដែលនឹកឃើញថាអង្រឹងត្រូវបានចងចោលនៅជាប់ដើមស្វាយខាងក្រោយនោះមិនទាន់ស្រាយមកវិញខ្ញុំក៏ប្រញាប់រត់ទៅស្រាយវាមកប៉ុន្តែមិត្តអ្នកស្ដាប់ជឿទេពេលរត់ទៅបណ្ដាបញ្ចាំងពិលទៅចាំអង្រឹងនោះបណ្ដាខ្ញុំស្រាប់តែឃើញក្នុងអង្រឹងនោះដូចជាមាននរណាកំពុងតែដេកខ្ញុំមិនអាចមើលឃើញដល់ក្នុងអង្រឹងទេប៉ុន្តែខ្ញុំអាចឃើញស្នាមរបស់អង្រឹងហើយវាក៏មិនមានចលនាយួរទៅមកតាមកម្លាំងខ្យល់ដែលកំពុងបក់បោកខ្លាំងនោះដែរឃើញអញ្ចឹងខ្ញុំក៏ស្រែកសួរថាអ្នកណាគេនឹងភ្លាមៗអង្រឹងនឹងស្រាប់តែមានចលនាយួរយកទៅតាមកម្លាំងខ្យល់ហាក់ដូចជាអ្នកដែលកំពុងដេកនោះគេបានចេញទៅណាបាត់អញ្ចឹងខ្ញុំពិតជាព្រឺសម្បល់ខ្លាំងមែនទែនប៉ុន្តែនៅតែប្រាប់ខ្លួនឯងថាខ្ញុំអាចនឹងមើលច្រឡំប៉ុណ្ណោះបន្ទាប់មកខ្ញុំក៏ព្យាយាមស្រាយអង្រឹងនឹងរត់ទៅមុខផ្ទះវិញយ៉ាងលឿនរំលងពីនោះបានប្រហែលថ្ងៃមុខទៀតស្រាប់តែមានអ៊ំម្នាក់ដែលមានផ្ទះនៅជាប់គ្នានោះគាត់ក៏បានមកនិយាយជាមួយម្ដាយខ្ញុំថាប៉ុន្មានយប់មុនគាត់ឃើញដុំភ្លើងចម្លែកហោះចូលដើមស្វាយក្រោយផ្ទះខ្ញុំប៉ុន្តែមិនដឹងថាដើមណាមួយទេភ្លើងនោះតាមមើលប្រហែលជាភ្លើងព្រៃតាមពិតទៅពុកម៉ែខ្ញុំក៏ជាមនុស្សដែលជឿលើរឿងខ្មោចព្រៃនឹងដែរប៉ុន្តែប៉ុន្មានថ្ងៃមុនគាត់មិនជឿខ្ញុំពេលឮអ្នកជិតខាងប្រាប់គាត់ក៏ជឿអ្នកជិតខាងហើយនៅយប់នោះមិនដឹងនឹកឃើញយ៉ាងម៉េចទេនាម៉ោងប្រហែល10កន្លះម៉ែក៏បានបើកបង្អួចឈរសម្លឹងមើលទៅដើមស្វាយខាងក្រោយផ្ទះប៉ុន្តែគាត់មិនបានឃើញអ្វីទេរំលងមកបានប៉ុន្មានថ្ងៃទៀតមានយប់មួយមេឃស្រាប់តែធ្លាក់ភ្លៀងមកយ៉ាងខ្លាំងបន្ទាប់មកពុកក៏បានបបួលខ្ញុំដើរទៅស្រែដើម្បីរកកង្កែបម៉ោងប្រហែលជិត10យប់ពួកយើងក៏វិលមកវិញដោយដើរតាមខាងក្រោយផ្ទះនោះឯងពេលហ្នឹងទាំងខ្ញុំទាំងពុកគឺសុទ្ធតែបានឮសំឡេងគេបំពេកូនឡើងក្រលួចនៅលើដើមស្វាយមួយជាប់ជ្រុងរបងនោះឯងដល់ពេលបញ្ចាំងពិលមើលទៅលើដើមហ្នឹងស្រាប់តែបានឃើញស្ត្រីម្នាក់ស្លៀកសពាក់សកំពុងតែអង្គុយនៅលើមេឃស្វាយនោះភ្លាមពុកក៏ប្រាប់ខ្ញុំឲ្យរត់ទៅមុខយ៉ាងលឿនមុនគាត់ហើយគាត់ក៏បានរត់តាមពីក្រោយដើម្បីកុំឲ្យខ្ញុំភ័យខ្លាចខ្លាំងពេកពេលទៅដល់ផ្ទះពួកយើងក៏នាំគ្នានិយាយអំពីអ្វីដែលពួកយើងបានឃើញប្រាប់ដល់សមាជិកទាំងអស់ហើយម្នាក់ពិតជាតក់ស្លុតខ្លាំងមែនទែនព្រោះច្បាស់ 100% ថាដើមនឹងប្រកាសជាមានព្រាយនៅយប់នោះដល់ដែរក្រោយពេលពួកយើងនាំគ្នាសម្រាកសម្រានលោកអស់ទៅម៉ោងប្រហែលមួយរំលងអាត្រៀតសំឡេងឆ្កែលូក៏បានបន្លឺឡើងនៅពីក្រោយផ្ទះតាមមើលឆ្កែទាំងនោះប្រហែលព្រុសលូព្រាយនឹងមិនខាន
និយាយពីសំឡេងឆ្កែទាំងអស់នឹងវិញឮហើយធ្វើឲ្យពួកយើងព្រឺក្បាលខ្លាំងមែនទែនព្រោះដូចជាមិនធ្លាប់ឮសំឡេងឆ្កែលូបែបនឹងពីមុនមកឡើយវាលូលក្ខណៈបង្អោសមួយមួយដោយប្រើដង្ហើមយ៉ាងវែងដោយយល់ថាមិនស្រួលថ្ងៃស្អែកឡើងពួកខ្ញុំក៏បានទៅរកគ្រូម្នាក់ឲ្យមកជួយមើលពេលមកដល់គ្រូម្នាក់នោះក៏ឈរមើលដើមស្វាយនឹងមួយសន្ទុះបន្ទាប់មកគាត់ក៏និយាយថាគួរតែកាប់វាចោលទៅដើមស្វាយនឹងមិនល្អនោះទេទុកវាទៀតក៏អត់មានប្រយោជន៍អីដែរឮថាអត់ប្រយោជន៍ទើបខ្ញុំចាប់អារម្មណ៍ព្រោះអីមួយឆ្នាំចុងក្រោយនេះដើមស្វាយនឹងវាអត់មានផ្កាអត់មានផ្លែទេមិនដឹងមកពីមូលហេតុអ្វីឡើយដល់ពេលពួកយើងសម្រេចថាកាប់ចោលលោកគ្រូនោះក៏បានធ្វើពិធីមួយចំនួនដែលពួកយើងមិនដឹងថាជាពិធីអ្វីឡើយដោយគាត់សូត្រផងប្រោះទឹកមុនផងនិងយកខ្សែអំបោះសីមារុំកថាទៅចងជុំវិញដើមស្វាយនោះផងគាត់ថារុំវាចោលមួយយប់សិនទៅស្អែកឡើងចាំកាប់មានអីយប់នោះសំឡេងឆ្កែលូនៅម្ដុំដើមស្វាយនឹងក៏បានបន្លឺឡើងសារជាថ្មីហើយម្ដងនេះលូស្ទើរតែដាច់មួយម៉ោងតែឯងតែម្ដងលាយឡំនឹងសំឡេងឆ្កែលូពួកយើងក៏បានឮសំឡេងដូចជាមានគេស្អែកយំផងដែរតាមមើលព្រាយនោះប្រហែលកំពុងតែប្រឈមមុខជាមួយនឹងមន្តគាថារបស់លោកគ្រូក៏ថាបានក្រោយពេលសំឡេងឆ្កែលូបានស្ងាត់បាត់ទៅពួកយើងក៏នៅតែមិនទាន់គេងលក់បន្តិចក្រោយមកទៀតក៏ស្រាប់តែមានសំឡេងដូចជាកូនក្មេងយំបន្តិចដូចជាសត្វឆ្មាយំបន្តិចបែងចែកមិនច្បាស់ទាល់តែសោះថាជាអ្វីឲ្យប្រកបប៉ុន្តែសំឡេងនឹងធ្វើឲ្យពួកយើងព្រឺក្បាលខ្លាំងមែនទែនថ្ងៃស្អែកឡើងពេលដែលលោកគ្រូម្នាក់នោះមកដល់ពួកយើងក៏នាំគ្នារៀបចំកាប់ដើមស្វាយមួយនឹងមានអីក្រោយពេលកាប់វារលំបានសម្រេចហើយក៏ឃើញថាដើមស្វាយមួយនឹងគឺមានប្រហោងក្នុងដែលប្រហោងនោះមានទំហំស្ទើរតែប៉ុនផ្លូវទៅហើយលោកគ្រូបាននិយាយថាដើមស្វាយដែលមានប្រហោងបែបហ្នឹងវាងាយនឹងមានពពួកអមនុស្សមកនៅខាងណាស់នៅយុគនោះម្ដាយខ្ញុំគាត់សម្រានយោសាប់ឃើញស្ត្រីម្នាក់កំពុងតែឈរបីកូនយំនៅមុខផ្ទះភ្នែកនាងយំក៏ពិតមែនប៉ុន្តែអ្វីដែលហូរចេញមកវាមិនមែនជាទឹកភ្នែកនោះទេនោះគឺជាឈាមឡើងក្រហមច្រាលហើយមុខរបស់នាងមើលទៅដូចជាមានសភាពខឹងទៀតផងក្នុងយោសាប់នោះម្ដាយខ្ញុំបានសួរស្ត្រីម្នាក់នឹងថាមានការអីដែរនាងម្នាក់ស្រីនឹងគាត់មិនឆ្លើយសំណួរម្ដាយខ្ញុំទេតែគាត់បានលើកដៃចង្អុលមុខម្ដាយខ្ញុំរួចហើយក៏ដើរចេញបាត់ទៅចាប់តាំងពីពេលនោះមកក្រុមគ្រួសារយើងដូចជាមិនបានជួបរឿងហេតុចម្លែកអ្វីបន្តទៀតទេគឺសោកសានធម្មតារហូតមកដល់សប្តាហ៍នេះឯងហើយសប្តាហ៍ដើមស្វាយចាស់ចាស់ទាំងអស់នោះក៏ត្រូវបានកាប់ចោលអស់ខ្លះផងដែរព្រោះត្រូវការយកដីប្រើប្រាស់ជាប្រយោជន៍អ្វីផ្សេង។